ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថ្មីចាដែលមានចំណងជើងថាមិនចាំយូរក្រោយលោកដួងឆៃយកកូនតលេងផ្ទះអស់រយៈពេលដល់7ថ្ងៃស្រាប់តែអ្នកនាងដេតម៉ាលីណាបងហោះសាសដាក់ចំចំថា ចាសជឿជាក់ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនបានជ្រាបដឹងហើយថាលោកដួងឆៃនិងអ្នកនាងដេតម៉ាលីណាបានចែកផ្លូវគ្នារៀងៗខ្លួនតែសិតក្នុងការធ្វើជាមេបាត្រូវធ្លាក់លើអ្នកនាងលីណាប៉ុន្តែតុលាការបានសម្រេចឲ្យលោកដួងឆៃអាចមានសិទ្ធិទៅដើរលេងរៀងរាល់ថ្ងៃសៅរ៍អាទិត្យនោះ ហើយនេះក៏ធ្វើឲ្យស្របទៅតាមផ្លូវច្បាប់ផងដែរយ៉ាងណាមិញនៅថ្ងៃទី12ខែកក្កដាឆ្នាំ2022អ្នកនាងដេតម៉ាលីណាបានបង្ហោះរូបថតជាមួយកូនៗរបស់នាងទាំង3នាក់ហើយពលពាក្យយ៉ាងគួរឲ្យអាណិតថាអារម្មណ៍ម្ដាយបែកកូន ពីអ្នករយៈពេលដល់7ថ្ងៃយូរណាស់ពិបាកចិត្តណាស់នឹងមិនដឹងពេលណាបានជួបកូនវិញដែរខ្ញុំពិបាកចិត្តនឹងនឹកកូននាងខ្ញុំទាំងពីរណាស់ខ្ញុំខំសំដែងធ្វើរឿងមុំធម្មតាហេតុអីបានមនុស្សស្រីត្រូវតែជួបរឿងបែបនេះក្រោយការលែងលះខ្ញុំមិនដឹងធ្វើម៉េចបានកូនប្រុសបង នឹងកូនស្រីពៅខ្ញុំមកផ្ទះវិញបានវិញភ្លាមៗនោះទេក្រោយឃើញបែបនេះแฟนๆជាច្រើនបានខមមិនថាមែនហើយបងខ្ញុំនិយាយត្រង់មិនមនុស្សស្រីចាំតែខុសជាពិសេសបងស្រីលែងលះគ្នាហើយមិនមើលទៅដូចជានៅមិនសុខ ទាំងឃើញបងបំពេញតួនាទីម្ដាយដល់ល្អហើយចែកគ្នាមើលទៅអូនព្រោះនឹករលឹកដូចគ្នាទឹកចិត្តឪពុកម្ដាយស្រឡាញ់កូនចេះចែករំលែកទៅអូនព្រោះទៅខាងនោះក៏គាត់ជាឪពុកក្មេងដែរចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា